ឥឡូវគោលនយោបាយយើងដែរបានក្នុងវិស័យធម៌ពុលដែលយើងអភិវឌ្ឍអគ្គិសនីនេះកន្លងទៅហើយនឹងទៅមុខទៀតយើងធ្វើការអភិវឌ្ឍនិងបន្តអភិវឌ្ឍដោយការទទួលខុសត្រូវ 3 ទទួលខុសត្រូវទី 1 គឺទទួលខុសត្រូវក្នុងការជំរុញជីវភាពរបស់ប្រជាពលរដ្ឋទូទាំងប្រទេសសេដ្ឋកិច្ចឲ្យដើរទៅមុខនេះគឺជាការទទួលខុសត្រូវ 1 ដែលយើងបានធ្វើហើយនឹងបន្តធ្វើតទៅទៀត ទទួលខុសត្រូវ 2 គឺត្រូវទទួលខុសត្រូវរាល់ការអភិវឌ្ឍទាំងឡាយត្រូវគិតគូរអំពីផលប៉ះពាល់ទៅដល់មូលដ្ឋានទាំងបរិស្ថានទាំងមនុស្សទាំងសត្វទាំងអស់នេះគឺជាការទទួលខុសត្រូវរបស់យើងហើយទទួលខុសត្រូវ 3 គឺក្នុងនាមជាប្រទេសមួយនៅក្នុងជាសមាជិកមួយនៃពិភពផែនដីក៏ត្រូវអភិវឌ្ឍនៅក្នុងគោលដៅណាដែលចូលរួមនៅក្នុងការថែសារបរិស្ថានហើយជាពិសេសជួយទប់នៅក្នុងការប្រែប្រួលអាកាសធាតុលើពិភពលោកនេះជាការ 3 ដែលយើងធ្វើ